ឯងឃើញទេវាអញ្ចឹងណាឬវាអត់កំណត់ចាំបើវាគ្មានកំណើតចឹងឯងឃើញទេឲ្យវាក្រលហាមចឹង អញ្ចឹងណា ងល់ចៃដល់ហើយលុយពេញពេញដៃតែដល់មិនធ្វើអីសោះ អាកំជ័យរហ័សអីគេហ្នឹងអ៊ំ ចេះរហ័ស អឺ ណែខ្ញុំអត់ត្រូវការយកទឹកភ្នែកទឹកសបោមកទូទាត់លុយជពាក់ខ្ញុំទេណាខ្ញុំត្រូវមកក្រុមហ៊ុនដូចគ្នាខ្ញុំត្រូវការតែលុយទេលឺអត់ហឹមអញប្តីចិត្តងាប់ហើយណាឲ្យលុយមកលើកក្រោយបើអត់មានសមត្ថភាពបងគេកុំខ្ចីគេ អត់ទេអាកសាអីមកមួយរយៈនេះឯរ៉ូស៊ីអីក៏ឡើងក្រឹតក្រឹតនេះឯរ៉ូស៊ីគេឡើងលឿនសបន់ដែរអើម៉ែមិនចឹង អើយឯងនេះឯងក៏ល្ងងមែនចេញទៅមកប្លង់ចាយកន្លះជីវិតឯងមើលប្រពន្ធអញមើលរស់ស្រួលឃើញអញអត់ដើរធ្វើអីទេ 10000នេះមកសុំអញត្រូវបាន50000នេះ50000 ត្រូវបាន50000 50000 អឺ50000វាចូលចិត្តបានក្នុង1000ជាង អើយថ្ងៃហ្នឹងចាក់តែអស់500ដុល្លារ ហូចាក់អស់2000ហ្មងទៅចូលត្រូវ ចាក់តែ500បានហើយយើងទុក500សល់500ដុល្លារទុកជីផាត់ជុកលៀន ប្តីពងផឹកមកផ្ទះមក មនុស្សអញណាឆ្លាតឯងឃើញទេគ្រប់យ៉ាងមានអស់ហើយ ឃើញដែរ អាខ្លះវាកំណត់វាអន់ហើយយល់ទេអន់ចឹងបានវារកអីស៊ីគ្មានអត់តោះ បើរកកំណត់អន់មែនបានវារយស៊ីគ្មានណា អើ អាកំណត់ឆ្លាតដូចម៉ែឯងល្អ ចុយអាមួយនេះមកពីណាអត់របៀបមកឯងមករើអត់ចេះសុំចុយអានេះបីឯងឃើញទេវាអញ្ចឹងណាមករើវាអត់កំណត់ចឹងបានវាគ្មានកំណើតចឹងឯងឃើញទេឲ្យវាក្រលហាមចឹង អញ្ចឹងណាចឹងមែនហ្នឹងដូចម៉ែនិយាយមែនហ្នឹងនេះអស់រំលីងពងអត់សប្បាយហ៎ ឯរើឯឯរើកំប៉ុងមែនណាឯយកណា រើ រើនេះអានេះឯចង់រើឯឯរើឯ ឲ្យវាឲ្យវាចា ឯរើឯរើ ឲ្យចាំបានយក ឯចង់មកឯយក អស់រំលីង ឯរើទៀតឯណាយក ជាងក្បាលគេនេះ អូអូននេះបកដឹងបងស្មានដែរកំប៉ុងមិញណាបងសុំទោស អត់មកតិចមក អត់អីអូនអត់ ឈឺខ្លាំងអត់ អី មិនខ້ອຍបងឯងចេះប្រយ័ត្នប្រយែងខ្លាំង អូនឯងយំទៅអី អូនមកបងឯងតែអូនសុំទោស សុំទោសបងទៅអីយើងក្រគេនិយាយអីគេធ្វើអីក៏បានដែរចឹងយើងបាច់មកទេកុំជុំ ហើយឃើញទេមនុស្សវាអញ្ចឹងណាវាអត់កំណត់ចាំវាគ្មានកំណើតតែឃើញទេចាំវាក្រលហាមរកអីស៊ីគ្មានហ្នឹងណា អូនអត់ចង់ឃើញគ្រួសារយើងអញ្ចឹងទេអូនគិតថាពួកយើងគួរតែរកស៊ីអីមួយវិញ ថ្ងៃចង់រកស៊ីអីបើរងថ្ងៃយើងអត់មានអីសោះគឺមកតើមរងថ្ងៃវាយើងសុំគេនៅដែរ ហ្នឹងហើយជាបញ្ហាគេមិនប្រកាសថាគេឲ្យយើងនៅនឹងរហូតណាហើយក៏មិនដឹងថាថ្ងៃណាគេត្រូវតែយើងចេញដែរហើយបើយើងប្រឹងថ្ងៃហ្នឹងចាំដល់ថ្ងៃណាមិនយើងខំប្រឹងមកអញ្ចឹងនៅអញ្ចឹងរហូតមែន ហើយយ៉ាងណាចង់ទៅរកស៊ីអីចឹង ណា មកជួលគេជួលអស់ពជាបានហ្នឹងអញម៉ែឈប់បានណាពជាក៏អស់អញយើងចង់ទៅបងទៀត ហើយឈប់ម៉ែអញប្រើប្រពន្ធតែតែ បងចាំខ្ញុំទិញឲ្យ អឺល្អ អោះអឺនេះណែយកលុយទៅទិញថ្ងៃសាប្រមាណបងឲ្យប្អូនយកចាយណាអាអា ទិញមកម៉ាននេះតែឆ្លាស់គេទេ អើតោះទិញទៅចឹង អីហើយអីអីអឺខ្ញុំហៅទិញបយ៉ាមួយកែតែអ៊ីឯងជួយលក់តម្លៃធូរថ្លៃខ្ញុំបានទេ ចាបងលក់បានតើអូនយកទៅលក់ទៀតមែន ចាអ៊ីព្រោះខ្ញុំយកទៅលក់ត ចាចា បងចាំមកឯងទៅទិញមាន់មួយមកណាឲ្យពូវាជា4មកឲ្យបំពងវាស្អាតហ្នឹងចាំឲ្យអូន ទិញមាន់ទៅអីហ៎ ថាតាមតអូនមកទៅទិញមក អត់លុយបង ណាអូនចា អរគុណច្រើនអ៊ីចាំតិចតិចខ្ញុំយកលុយមកឲ្យទៅណាអ៊ីណាអរគុណ ស្រាយូរមក អឺមកដល់ហើយស្គាល់ចឹងវា បងនេះស្រាមកហើយ ថាមក អស្រាមកផឹក អឺបងផឹកស្រាឡើងច្រើនហើយអត់មានសាច់ខ្លាញ់ចឹងបងផឹកទៅមុខរួចដែរ អឺអញផ្លែឈឹងអាអូឡយចេះអញក្លែមអី អញខ្ញុំអញមិនណាច់ទៅបងណាស្អីអញខ្លាញ់មែនទេ អឺបងចង់ខ្លាញ់មាន់អត់ខ្ញុំមានលក់មាន់ពង មានមាន់ទៀតមាន promotion អីទេ មាន់ខ្ញុំលក់ម្ដុំតែ5000ទេតែបើបងទិញច្រើនខ្ញុំមានរបស់ថែមឲ្យបងទៀត អូមាន promotion អូខេឥឡូវចេះនិយាយឲ្យបង2 3ដុំណាហើយអឺលុយដល់ប្រហែលបងឲ្យទៀតណាយកទុកចាយ អរគុណច្រើន អូខេ បាយឆាខ្ញុំផ្លាតវិញខ្ញុំមកវិញដែរ តើលឿនលឿនមកបញ្ញាប់ខ្លែមស្រានេះអាពងអត់ស្វងផងអើ បងអីមុនមកហើយនេះ អឺមកមក អានេះខ្ញុំថែមចឹងឲ្យបងពីរឲ្យក្បាលឲ្យមួយព្រោះបងឯងទិញខ្ញុំច្រើនណោះ បាទថែមក្បាលមួយទៀតចូលបី ចឹងបងសុំចង់ញ៉ាំឲ្យឆ្ងាញ់ណាស់ហើយបងឯងក្រោយបងត្រូវការអីប្រាប់ខ្ញុំមកខ្ញុំជួយទិញឲ្យហើយឲ្យបងឯងទៀតចឹង អូខេអូខេ អរគុណច្រើនណាស់ណា អអអ ឆ្ងាញ់អត់ ឆ្ងាញ់ហ្នឹងបងចុកលៀសវិញ គេមានឡើងមកហូតធ្វើឲ្យចុកគេមកចុកលុយ បងសៅណែងចេះរនឹកឆ្នៃអញ្ចឹងហើយយើងកម្របានហូបម្ហូបឆ្ងាញ់ថ្ងៃហ្នឹងយើងបានហូបឆ្ងាញ់បង អូនក៏នៅស្មានដល់ដែរថាយើងអាចធ្វើវាទៅមុខរួចព្រោះមុនដំបូងអូនគ្រាន់តែគិតថាយើងគ្រាន់តែធ្វើវាលេងលេងទៅក្រែងលោមានឱកាសបានចំណេញតិចតួចអញ្ចឹងណាពេលនេះយើងបានលុយចំណេញពីបយាហើយយើងយកសាច់មាន់នេះទៅលក់អីគេហើយយើងចំណេញមកតង់ទៀតហើយយើងបានទាំងរបស់ញ៉ាំយើងបានទាំងពេលយើងបានទាំងលុយច្រើន ល្អតើម្ល៉េះឆ្លាញ់ អូនគិតថាមួយថ្ងៃក្រោយយើងធ្វើអញ្ចឹងទៅមុខរួចរហូតទៀតប្រហែលជាយើងអាចមានដើមទុនចាស់ហើយ មែនតាឆ្ងាញ់អត់ ឡូឯងនៅណាឯងផឹកអត់អញពួកអត់សប្បាយចិត្តណាមួម៉ៅដល់ណាមែនណាអើមកលឿនមកចុះ មកទៀតហើយហាងគ្នាផឹកស៊ីទៀតអា ហើយវាមិន មានខ្លាំងណាស់ថ្ងៃណាក៏ផឹកស៊ីផឹកស៊ីចាំមើលតែលុយហ្នឹងផឹកស៊ីបានប៉ុន្មានថ្ងៃទៀតបើផឹកអត់ឈប់ចឹងហ៎ អូឥឡូវខ្លាំងណាស់រាល់ថ្ងៃអាណាគេចាំក្បាលមួយថ្ងៃមួយថ្ងៃឃើញងប់ងល់លបែងហ្នឹង អូនឯងមុខអត់សប្បាយចិត្តសោះចឹងកើតអី ឯងអូនគិតថាបើយើងមានតូចតូចមួយវាល្អមានលក់ដាច់ចំណឹងអូនបើចាំហត់ដើរទៅដើរឡើងយកមួយថ្ងៃមួយថ្ងៃមួយថ្លៃយើងញ៉ាំបាយហ្មង អូនឯងអូនឯងគិតចង់បានតូបអីបើ យើងអត់មានលុយអីសោះចឹងហ្នឹងអូនឯងកុំគិតថាដល់តបអូនឯងសូម្បីតែលុយទិញធុងតកកមួយក៏យើងគ្មានផងអូន ពេលអូនដើរតាមផ្លូវមិញអូនឃើញគេសេងហាងចពុយអូនចង់បានដី យើងទៅរកពីណាអូនហាងមួយមួយមិនមែនថាបងអូនរាប់ម៉ឺនដុល្លារហើយយើងត្រង់ហើយយើងរកតាំងកច្រកឆ្នាំងក៏គ្មានបានព្រឹកខ្វះល្ងាចចឹងហ្នឹង អូនអូនឮថាឯងចង់សេងតបបង ចាអីខ្ញុំចង់សេងតបពីឯងតែអឺឯងចាំជួយខ្ញុំរឿងមួយបានអត់ ជួយអី ចាចឹងខ្ញុំអរគុណជាច្រើនណាស់អីប្រហែលជាពី3ថ្ងៃទៀតខ្ញុំនាំគាត់មកមើលហាងឯង ចាចាមកចា ចាអី អូនតាមអ្វីដែលបងនិយាយបាន ចាអីអរគុណច្រើនម្ដងទៀតអរគុណណាស់អីមិនដែរលោកគ្រូតែខ្ញុំប៉ុណ្ណឹងមិនដែរ អត់អីទេដឹងតែបានហើយបងព្រោះខ្ញុំសិក្សាមើលហើយបងសិក្សាមើលថាគ្រួសារបងវាសំគួរដែរហើយអ្នកជិតខាងគេទៅសារថាប្រវត្តិល្អហើយមានហាងមានអីធំធៅអញ្ចឹង បាទ អញ្ចឹងដឹងតែបានទេណាលោកគ្រូ ដឹងតែបាន 100% ចាអញ្ចឹងអរគុណលោកគ្រូចាអរគុណលោកគ្រូ ចង់លួយក៏លក់ទៅតែឡានរបស់ខ្ញុំអត់ត្រូវការលក់ទេព្រោះខ្ញុំត្រូវការជីទៅណាទៅណី ជីទៅណាហ៎ការងារលោកឯងជីទៅតាក់ស៊ីហ្នឹងមែន លៀកខ្សែកលក់ទៅមិនក៏មិនលក់ ខ្ញុំមិនដឹងទេ អើ នោះមានបើកភ្នែកមកពួកវាអត់ហ៎ពីមុនវាមានមិនខ្លះហើយឥឡូវឃើញវាមានបានអត់ការមើលមើលងាយគេហើយឥឡូវឃើញគេមិនដែរនោះឲ្យខ្ញុំលក់មែនខ្ញុំអត់លក់ទេរកឲ្យបានស៊ីរត់ ខ្ញុំមិនដឹងទេធ្វើក៏ធ្វើទៅតែខ្ញុំសូមប្រាប់ថាឡានរបស់ខ្ញុំគឺអត់លក់ដាច់ខាតចង់ចេះអាណាមកស៊ីចេះខ្ញុំអត់មានរវល់ទេ អូលោកគ្រូជំរាបសួរលោកគ្រូ ហ្នឹងហើយ អឺលោកគ្រូអញ្ចឹងមកមានការងារអីដែរហើយខ្ញុំបងចាប់ឲ្យតែខ្ញុំបងទៀងទៀតលោកគ្រូ អត់មានការអីទេគ្រាន់ចង់ទៅសារថាបងឯងបងទៀងទាត់ល្អហើយចិត្តដាច់អញ្ចឹងបើមានសំណើអីត្រូវស្នើកម្ចីទៀតបានក៏លោត្រូវការទិញឡានទិញដីអីថែមអញ្ចឹងណា អូចាខ្ញុំស្មានដល់លោកគ្រូមកធ្វើអីខ្ញុំខំទៅភ័យហ្នឹង សរសើរបងល្អ ចា បើមានសំណើអីអាចស្នើបានទៀត ចាលោកគ្រូប្រហែលជាដាច់អានេះក៏ត្រមានសំណើដែរតែក៏អរគុណលោកគ្រូឯងឈាមចូលលោកគ្រូអញ្ចឹងញ៉ាំតែអីសិនទេលោកគ្រូ អត់អីទេប្រញាប់ដែរប្រញាប់យកលុយគេមុខនេះ អូចាចាចឹងអរគុណលោកគ្រូចា តែសុំយើងបងឲ្យទៀងទាត់ផងសួរមានការខ្ចីទៅថ្ងៃក្រោយទៀតហ៎បង បាទលោកគ្រូបាទហ្នឹងហើយ ខ្ញុំចេញរាប់លុយ ទីអូនអាចជួយរាប់លុយអញនេះគ្រប់2500ហ្នឹងណា 2500 អញ្ចឹងលោកគ្រូហ្នឹងហើយគ្រប់ហើយលុយនេះ ខ្ញុំលាទៅសិនណា បាទលោកគ្រូ ចាចាអរគុណលោកគ្រូចា អរគុណលោកគ្រូមកលុយ2500បាទ លុយម៉េច អី ខ្ចីគេគេមិនទាន់ចាញ់ផុតពីផ្ទះយកលុយទៅស្អី អី ឯងចង់បានលុយទៅអី ជួយទៅរកស៊ីឯងកុំស៊ូនាំចាំ រកស៊ីគេឥឡូវឯងជួយប្រាប់ខ្ញុំតិចមើល អឺឆាក់ឲ្យមកកុំស៊ូនាំច្រើនម៉េះធុញហ៎បីឲ្យលុយមក ឯងថាយកទៅរកស៊ីគ្រាន់តែខ្ញុំចង់ដឹងថាឯងយកទៅរកស្អី ចុះស្អែកឯងនឹងយកលុយមករកអីដែរចុះហ៎គេឯងយកលុយមករកអីដែរ ខ្ញុំសួរតែមិនក៏មកជន់កែងខ្ញុំទៅវិញ អេឲ្យតែលុយមកចាំបាច់សួរវិញឆ្ងាយម៉េចអីអើយបែឆ្ងាយណាស់ពីដាក់2500 អើយឯងហើយ ចាក់ទៀតទេយ៉ាខ្ញុំឆ្ងល់ចាឯងដល់ហើយលុយពេញពេញដៃតែដល់អត់មានធ្វើអីសោះ និយាយចឹងចង់មើលងាយមិន អាមានមើលងាយណាគ្រាន់គ្នាចេះឆ្ងល់ចឹងណាបើចាយអត់មានធ្វើអីមួយថ្ងៃមួយថ្ងៃក៏តែចាក់តែឆ្នោតហើយមើលលុយកាន់ពេញពេញដៃហើយចាក់ខុសរហូតសោះហ្នឹងណា មិនសំខាន់តែខ្ញុំបានលុយពីណាឯងសំខាន់គឺខ្ញុំមានលុយឃើញទេ ខ្លាចតែខ្ចីគេយកមកសម្ញែងសមត្ថភាពប្រហែលខ្ញុំហ្នឹងខ្ចីគេយកមកសម្ញែងមានអីឥឡូវចាក់ចុះចាក់តាបើចាក់ ចូលតែអត់អីលុយទាំងដុំទាំងដុំឃើញទេ2500ស៊ឺ ចាក់ចូលក្នុងចឹងតោះ អូនអាបងគិតថាបើសិនយើងមានឡានខ្លួនឯងយើងស្រួលទៅចុះអីវ៉ាន់ដល់កន្លែងដេប៉ូបោះដុំធំហ្មងវាចំណេញច្រើនអូន អូនគិតថាល្អដែរតាតែអូនថាចាំតិចទៀតសិនហើយព្រោះឥឡូវយើងតំបានលក់ហើយណាមួយវាមិនតន់ខាងដៃខាងជើងហ្នឹងណាមួយធនាគារក៏មិនតន់ដាច់ទៀតចាំធនាគារដាច់ទេណាបងស្ដាប់តាមខ្លួនឯងចឹងអូយឯងមកដូចដូចចេះចុកឆ្អស់ពុំអីឯងហ្នឹងហើយឃើញទេមកពីឯងហ្នឹងផឹកច្រើនពេកខ្ញុំហាមហើយនៅតែមិនស្ដាប់ទេហើយឥឡូវឯងឈឺអញ្ចឹងនេះហើយលុយក៏អត់ហើយគេទាលុយជុំទឹះហើយធនាគារនោះខានបងគេឡើងយូរហើយឥឡូវខ្ញុំដឹងគិតមិនទេនេះហើយឡានឯងនឹងឯងព្រមលក់ខ្ញុំឆ្ងល់ដល់ហើយនេះ មិនលក់ឡានហ្នឹងមិនរងហើយមានមុខមាត់អាសាឡានហ្នឹងតាចុះឯងហ្នឹងខ្សែកមិនកុំលក់ទៅទុកធ្វើអី មកឯងនិយាយឯងទុកឡានគ្រាន់ជិះលយចុះខ្ញុំខ្ញុំមិនទៅលក់ទេខ្ញុំនឹកឃើញមួយហើយឯងទៅរកធនាគារមួយទៀតខ្ចីទៅគេឲ្យអត់បើយើងជាប់មួយហ្នឹងយើងខានបងគេឡើងយូរខែណាឯង ហេសាកសួរគេសិនណា អញ្ចឹងសម្រាប់ថាគឺខ្ញុំកំចៃខាងលោកគ្រូអត់បានទេអញ្ចឹងហ៎ បាទបាទគេថាអត់បានទេយើងខូច CVC អូឯងចូលក្នុង Facebook ឯងអូសមើលទៅមានអាស្អីគេឯងគេអាកំចៃរហ័សអីគេហ្នឹងអូសមើលអឺវាយកំចៃរហ័សទៅ មើលមើលខ្ញុំវាយមើល វាយកំចៃរហ័សទៅ អូនេះឯងឃើញហើយឃើញហើយ អីគេកំចៃគ្មានការអាកំចៃស្អីគេមានទ្រព្យប្រចាំស្អីគេអីណា ទ្រព្យប្រចាំក៏បានដែរ ទៅតាក់ទងអត់លឿន ហើយយើងដាក់តែមួយថ្ងៃបានហើយអូខេ តាក់ទងគេទៅគេឆាត់គេបានដែរ បាទបងអញ្ចឹងខាងបងបានដឹងពីព័ត៌មានពីកម្ចីរហ័សរបស់ពួកខ្ញុំនៅ ចាចាដឹង ទីមួយតើតើជាមួយនឹងការប្រាក់បងអញ្ចឹងបងត្រូវការប្រហែលជាខ្ទង់ម៉ានដែរបង 5000 បើលោកគ្រូខ្ញុំត្រូវការ5000គ្រូ អញ្ចឹងបើសិនជា5000និយាយទៅមានន័យថាបើសិនជាបងចង់បាន5000នេះខ្ញុំលុយដល់ដៃប្រហែលជាខ្ទង់2500បងហើយលក្ខខណ្ឌនៃការបង់ហ្នឹងគឺបងត្រូវបង់ត្រឡប់មកវិញជាប្រចាំរាល់ថ្ងៃ ជាប្រចាំថ្ងៃ បាទជាប្រចាំថ្ងៃហើយ ចុះគ្រូខ្ញុំឆ្ងល់តិចសុំសួរបន្តិចចុះបើសិនជាខ្ញុំចង់បង់ជាអាទិត្យឬក៏បង់ជាខែបានទេ វាខុសលក្ខខណ្ឌក្រុមហ៊ុននិយាយទៅក្រុមហ៊ុនខ្ញុំត្រូវដាច់ខាតបង់ជាប្រចាំថ្ងៃហ្នឹងហ្មងហើយសំខាន់គឺរយៈពេល23ថ្ងៃដាច់អញ្ចឹងណាបងអញ្ចឹងបងនិយាយទៅបងបងលឿនបងរាល់ថ្ងៃអញ្ចឹងទៅវាឆាប់ដាច់ដែរហើយថ្ងៃក្រោយបងចង់យកថែមដល់10000ក៏បានដែរបងព្រោះបងមានឡានមានអីចឹងណាមើលបងទៅរៀងគ្រាន់បានដែរហ្នឹងហើយបង លោកគ្រូអីតាមពិតទៅខ្ញុំមិនតែចង់ខ្ចីអីប្រហែលទេតែគាត់ថាខ្ញុំខ្ចីគឺចង់ យកមកប្រើការអីនេះអីចឹងណាលោកគ្រូ បាទបាទ បើធ្វើដើមរស់ស៊ីអីចឹងណា ហ្នឹងហើយនិយាយទៅត្រូវមានអត់មានក្រុមហ៊ុនណាដូចក្រុមហ៊ុនខ្ញុំទេនិយាយទៅលឿនមែនតើសម្រាប់បងបងកម្ចីថ្ងៃនេះគឺបានប្រាក់ថ្ងៃហ្នឹងហ្មងតែបងអូខេ ឯងខ្ញុំដូចឆ្ងល់ឯងយើងស្នា5000មិនបាន2500 ឆ្ងល់មែន អូអញ្ចឹងបងដោយសារគោលការណ៍ក្រុមហ៊ុនគឺទី1គឺគេហៅថាការរត់ការឯកសារអីចឹងទៅបងអញ្ចឹងណាហើយមួយទៀតការប្រាក់វាដែរអញ្ចឹងណា ឥឡូវចើលោកគ្រូយើងបើស្នា5000បានខ្ញុំសុំស្នើឡើង10000បានណាគ្រូព្រោះវាខ្ញុំត្រូវការលុយច្រើនដែរអញ្ចឹងណា អធិស្ឋានបងនិយាយទៅគោលការណ៍ក្រុមហ៊ុនគេអត់ធ្វើអញ្ចឹងទេបងទី1សមត្ថភាពរបស់បងបងប្រចាំថ្ងៃហ្មងអញ្ចឹងណាហើយមួយទៀតបងបងចង់ស្នើដល់10000ក៏បានដែរនិយាយទៅក្រុមហ៊ុនអត់ខ្វះលុយឲ្យទេតែគ្រាន់តែជាធម្មតាយើងទើបតែសហការមួយគ្នាទី1អញ្ចឹងណាអត់អាចដល់ប៉ុណ្ណឹងភ្លាមទេយើងចាប់បានពីទូទូអញ្ចឹងនិយាយទៅអានេះដោយសារបងរៀងធូរធារដែរទេដែលបានដល់បងអាចដាក់កម្ចីដល់5000ណាបើសិនជាបងអត់ធូរធារវិញធម្មតាគេឲ្យតែ200តែ500អីអស់ហើយបង យើងកំពុងតែខ្វះលុយសងគេដែរយក តែគិតតែច្បាស់ អូយគិតអីសុំសានចានឲ្យយកមក ចាលោកគ្រូអញ្ចឹងខ្ញុំសម្រាប់ចិត្តថាយកហ្មង ដិតមេដៃសងខាងអញ្ចឹងបងជួយដិតតិចមកហើយខ្ញុំថតផ្ញើគាត់គាត់បាញ់លុយតាម ABA ភ្លាមហ្មងបងបាទអត់យូរទេសុំសុំតាប៉ុណ្ណេះបងបងបើអាចបានត្រឹមម៉ោង3អីចឹងណាបង3 3ល្ងាចបងបងឲ្យខ្ញុំជា បើខ្ញុំសុំត្រឹមម៉ោង5 6អីបានទេលោកគ្រូ បងនិយាយតែក្រុមបុកគេធ្វើការត្រឹមម៉ោងប៉ុណ្ណឹងគេអត់ដល់ដល់ម៉ោងល្ងាចពេកចឹងបងគេត្រូវការទៅចេះ ថ្ងៃខ្លះរវល់អីចឹងទៅណាលោកគ្រូម្ដងកាលអីបានទេម៉ោង4 5អីហ្នឹង ហ្នឹងហើយយូរយូរម្ដងបានបងតែកុំញឹកបងព្រោះតែញឹកអាចនេះមានបញ្ហាចឹងណាបងបាទបាទហ្នឹងហើយបងអាច search មើល page បានព្រោះធម្មតាអ្នកដែលគាត់អត់សូវល្អអីចឹងវានៅលើ Facebook ហ្នឹងហ្មងបាទបាទហ្នឹងហើយអញ្ចឹងអត់អីទេបងចាំខ្ញុំមិនមែន send តាម ABA ជូនបងណាអញ្ចឹងល្ងាចហ្នឹងអឺខាងមីខ្ញុំក៏ផ្ញើជូនបងហើយបាទអញ្ចឹងអរគុណណាបង អរគុណអរគុណ បាទបាទអរគុណ អឺអ្នកលក់ ចាបង បាយចាយលក់ដាច់ទេឥឡូវ មានអីបងតិចតួចដែរហើយបាយមករកទិញអីដែរ នេះមករកទិញអីតិចហ្នឹងហើយគេថាឥឡូវមានបានទេនេះហើយមិនដែរអូនរកស៊ីកាក់កបហ៎ អីមិនកាក់កបអីទេបងអើយខ្ញុំជពាក់គេដូចគ្នាហ្នឹងចេះតែខ្ចីនោះខ្ចីនោះឲ្យយកមកគប់សំគ្នាបានមួយហាងតូច ពាក់គេដែរចុះចាឯងស្មានតារកស៊ីអីមានបានធូធាទៅតាមពិតខ្ចីគេដូចតែគ្នា អញ្ចឹងមានន័យថាបើឯងជពាក់គេដែរ ជពាក់គេដែរតាតានាតគេក៏គេឲ្យខ្ចីកំចីលះក៏គេឲ្យខ្ចីមុខប៉ុនខ្ញុំដែរតែខ្ចីគេអ្នកណាគេខ្លាចឲ្យ អីបើឯងទៅខ្ចីដល់កំចីរហាទៀនបងតាអាហ្នឹងខ្ញុំលើមកថាអត់ល្អណាព្រោះអីអាហ្នឹងវាការស្មើដើមហើយដើមស្មើការហើយបើសិនជាថ្ងៃណាដែលបងឯងបងយឺតទេបងអត់តាន់អីអាហ្នឹងគេគុណជា2ជា3ហ៎បងអត់ល្អទេអាហ្នឹងហ៎ កុំចេះរឿងរបស់ខ្ញុំហ៎កុំបាច់មកបដៅបដៅខ្ញុំធ្វើដូចខ្លួនឯងហ្នឹងមានបានខ្លាំងចឹងមានអីអស់ចានេះមានត្រឹមចាប់ហួយប៉ុណ្ណឹងសោះមើលខ្ញុំមើលនេះមានពេជ្រខ្ញុំពាក់ពេញខ្លួនឡានក៏ខ្ញុំមានជីហើយមានឡានជីនៅហ្នឹង ទេបងខ្ញុំមានទៅបដៅបដៅបងឯងណាគ្រាន់ថាឃើញបងឯងអ្នកចិត្តខាងគ្នាឯណាមួយខ្ញុំឃើញបងឯងចាយលុយរៀងច្រើនដែរយើងមានលុយមានអីអញ្ចឹងទៅបើយើងមានកំណត់រកស៊ីតិចតួចទៅក៏វាកាក់កបអីចឹងណាតែបើបងឯងគិតថាខ្ញុំបដៅបងឯងក៏មិនដឹងនិយាយមិនដែរបង បានអស់អារម្មណ៍ទិញអីមកសួរស្រួលបួនលីងបដៅបដៅឯងចឹងងាប់ហ៎ អឺបង បងណានេះលុយថ្លៃឡានគ្រប់ចំនួនអស់ណាបង អាណិតគាត់ហ៎បង ធ្វើម៉េចអូនធ្វើម៉េចនេះជាជំរឿដែលគាត់ជ្រើសខ្លួនឯងតែ អូយលឿនចេញមកណែខ្ញុំអត់ត្រូវការយកទឹកភ្នែកទឹកសបោមកទូទាត់លុយជពាក់ខ្ញុំទេណាខ្ញុំត្រូវមកក្រុមហ៊ុនដូចគ្នាខ្ញុំត្រូវការតែលុយទេលឺអត់ហើយនឹងលឺសូថាទៅខ្ចីមិត្តភក្តិខ្ញុំអាក្រុមហ៊ុនមិត្តភក្តិខ្ញុំផ្សេងទៀតអត់លុយបង់គ្រប់ឲ្យគេឥឡូវខ្ញុំអត់ខ្វល់ខ្ញុំត្រូវការតែលុយខ្ញុំមកវិញទេយល់ទេទាំងការទាំងដើមឲ្យលឿនឡើងអញប្តីចិត្តងាប់ហើយណាឲ្យលុយមក អូនបាច់និយាយដល់ថ្នាក់ហ្នឹងក៏បានបងគង់តែឲ្យទេលុយនៅដៃបងនេះបងត្រៀមសម្រាប់ឲ្យអូនឯងនេះតែមិនបាច់ចាំទៅមើលងាយអីដល់ប្តីបងដល់ថ្នាក់ថាគាត់ចិត្តងាប់ចិត្តរួចចឹងឯង ណែខ្ញុំអត់មានចិត្តនៅអាណិតជាមួយទេយល់ទេលុយខ្ញុំលុយខ្ញុំខ្ញុំធ្វើការឲ្យក្រុមគេដែរណាគេជេរគេប្រមាថខ្ញុំអ្នកឯងមិនមកឈឺជាមួយខ្ញុំទេឲ្យលុយមកលើកក្រោយបើអត់មានសមត្ថភាពបងគេកុំខ្ចីគេអត់គ្រប់ចំនួនទេណាអត់គ្រប់ចំនួនទេលុយហ្នឹងយើងគុណមើលយើងយឺតខ្ញុំប្រហែលដង ខ្ញុំមកខំខំសម្រួលជាមួយថ្នាក់លើខ្ញុំច្រើនដងហើយដោយសារយើងយល់យល់យើងតែមិនដឹងថាយើងនេះវាវាមុខក្រាស់ដល់ជាពាក់គេគ្រប់កន្លែងណាខ្ចីតែពួកម៉ាក់ខ្ញុំទៀតវាធ្វើការដូចគ្នាខ្ចីពួកម៉ាក់ខ្ញុំមកតង់ទៀតអេមុខក្រាស់មិនបើអត់មានសមត្ថភាពខំខ្ចីគេម៉េចដឹងខ្លួនឯងអត់រកស៊ីអីទេរាល់ថ្ងៃហ្នឹងត្រូវបងខ្ញុំរាល់ថ្ងៃឥឡូវខកខ្ញុំឡើងប្រហែលចង់មួយខែពីរខែហើយ តែឥឡូវបងមានតែប៉ុណ្្នឹងឯងអូនបងអស់ពីខ្លួននេះឡានក៏បងលក់បាត់ដែរដើម្បីយកលុយមកអូនឯង បាញ់មកត្រាមកយំលហេមហាមិនទេ បងយើងអស់ហើយបងឡានក៏អូនលក់ហើយហើយខ្សែកអូននេះក៏អូនលក់អស់ដែរនឹងគិតមិនទៀតទេបងសល់តែផ្ទះមួយនឹងទេបងបើយើងអត់មានលុយបងឲ្យធនាគារគេរឹបអូសយកផ្ទះយើងហើយ ជំរាបសួរ ឡូបងអធិស្ឋានបងដោយសារតែបងខកខានការបងមកខាងធនាគារយើងខ្ញុំយូរពេកហើយអញ្ចឹងសូមបងជួយរៀបចំវិបត្តិចេញពីផ្ទះដោយសារផ្ទះរបស់បងត្រូវក្រុមហ៊ុនរឹបអូសយកហើយណាបង យើងអស់ហើយបងឥឡូវខាងធនាគារគេទេមកអូនគេប្រាប់ឲ្យយើងឲ្យបានចេញហើយបងហើយលើឲ្យអូនធ្វើមិនទៀតទៅបង